សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីលោកស្រីម៉មសុម៉ាលីស្នើសូមឲ្យក្រសួងកិច្ចការនារីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងក្រសួងព័ត៌មានមេត្តាមានវិធានការចំពោះការបង្ហោះរូបភាពសិចស៊ីរបស់ថៃស្រីនាងចាមុននឹងចូលដល់អត្ថបទនេះព័ត៌មានសូមប្រិយមិត្តសូមជួយ Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃកាលពីថ្ងៃទី31ខែកក្កដាឆ្នាំ2019លោកស្រីម៉មសុម៉ាលីបានបង្ហោះសារស្នើសុំក្រសួងកិច្ចការនារីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងក្រសួងព័ត៌មានសូមលោកមេត្តាចាត់វិធានការដោយដាច់ខាតនៅក្នុងការបង្ហោះរូបភាពមិនគប្បីទាំងនេះជាក់ស្ដែងនៅក្នុង Facebook របស់លោកស្រីម៉មសុម៉ាលីបានរៀបរាប់ថានាងខ្ញុំមិនចង់ចែករំលែករូបភាពបែបនេះទេជាច្រើនដងដែលនាងខ្ញុំតែងតែសំណូមពរដល់បងប្អូននារីសូមមេត្តារក្សាកិត្តិយសជានារីខ្មែរជាពិសេសប្រពៃណីដ៏ផូរផង់របស់ជាតិក្នុងនាមជាស្ត្រីខ្មែរនេះជាលើកទី1ដែលខ្ញុំសារសូមឲ្យក្រសួងពាក់ព័ន្ធមានចំណាត់ការដោយដាច់ខាតនៅក្នុងការបង្ហោះរូបភាពមិនគួរគប្បីទាំងនេះជាពិសេសក្រសួងកិច្ចការនារីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងក្រសួងព័ត៌មានសូមលោកមេត្តាជួយចាត់វិធានការផងថាតើការស្លៀកពាក់របស់ពួកគាត់សមរម្យឬទេជនរងគ្រោះជាច្រើនដែលរងគ្រោះដោយសាររំលោភសេពសន្ថវៈក្នុងនោះចំណុចទី1គឺរូបភាពអហិភាពបូកផ្សំនឹងគ្រឿងស្រវឹងធ្វើឲ្យជនល្មើសកើតចំណងរួមភេទហើយដែលក្មេងៗរងគ្រោះទាំងនេះជាកុមារីតូចៗនាងខ្ញុំដឹងថានឹងមានអ្នកជេរខ្ញុំច្រើនប៉ុន្តែដើម្បីសង្គមថ្លៃថ្លាចា៎ដើម្បីសង្គមថ្លៃថ្នូរខ្ញុំសុខចិត្តឲ្យអ្នកជេរខ្ញុំសូមប្អូនស្រីមេត្តាគិតឡើងវិញបងគ្មានចិត្តចងអាឃាតទេប្អូនអាចមកជួបជនរងគ្រោះបានថាតើពួកគេឈឺចាប់ប៉ុណ្ណាដែលត្រូវគេរំលោភទាំងខ្លួនអាយុទើបតែមួយខូបនោះចាស់ហើយតាក់ទងនឹងព័ត៌មាននេះគឺសូមបញ្ចប់តែត្រឹមនឹងចាស់សូមអរគុណសូមគោរពលា